ាក់ថាកុំអោយតាមខ្ញុំកុំអោយតាមខ្ញុំមិនចូលទៅតាមខ្ញុំមិនឆ្កោតដែរខ្ញុំខ្ញុំប្រត់អូចូលឯតាមមកតាមម៉ាមីតាមទៅកូនហើយនេះហាកាហាព្រមនៅនៅមួយអីទេមកតាមញ៉ាំថ្ងៃមួយខ្ញុំថ្ងៃនេះសុំញ៉ាំត្រីសាម៉ុនបែបខ្ជីខ្ជូតអូកម្ដៅសាច់ដុំមិនសិនម៉ាមីអាយអើយកម្ដៅតឯងទៅកុំអោយគេឃើញខ្ញុំអត់ក្តៅជាមួយអត់ក្តៅជាមួយឯងបងប្អូនអើយអូយកូនទូសាប់ម៉ាមីនៅណាអឺទីលទីមុនចាស់ហើយទីមុនចាស់ហើយកូនកបោមម៉ាមីនៅណានោះកបោមនៅឡាយចាចែតែហាត់ម៉េងអីហឺមកបានមកតាមចាស់ទីមុនចាស់ហើយអាយុក្មេងជាងខ្ញុំសបាយហ៎ហែងបងហៅឈ្មោះហ្នឹងចាំបានឈ្មោះស្អីអងឈ្មោះអីគេមើលស្អីគេចេនីនេះចន្លោះហ្នឹងកៅអីនេះអើយមកអួយណាអញឯងតាំងការប្តីមកដូចធំមកអួយខុសប្រកដីអាម៉េចទេម៉ែតាមកអួយមកអួយឈឺកອດណាស់ហើយបាញ់រួយអីដែរយកបានអួយឯងមនុស្សខ្ញុំនេះហ่ะមកយើងគេហៅថាសម្រាប់មេរោគគេនេះមកបានហើយបងហូសម្រាប់តែឯងទៅអត់ទេផងណានដាគុនសេគីទេមកថ្ងៃនេះសម្រាប់មេរោគពីនេះជីនេះ1 2 3ក្រេបទឹកអូយរសជាតិគេហៅថារសជាតិឋានសួគ៌ណារសជាតិគឺថាញ៉ាំមិនបានរសជាតិអាដែងណែជាតិអោសមិនសោះវារសជាតិដ៏ឈ្ងុយឆ្ងាញ់របស់យើងដែលអាចដែលយើងមិនអាចបំភ្លេចបានណាគេចង់និយាយអញ្ចឹងណាអាស៊ីស៊ីទៀតកុំឈប់បើសោះស៊ីកុំឈប់មកខ្ញុំម្ដងខ្ញុំសុំត្រីឈូណាជាមួយនឹងអូកុំស៊ីតែសាម៉ុនថៃអងអេអេអេតរៈស្អីអេតរៈអត់ទេត្រីនឹងគេជំនួយច្រើនណាបងខ្ញុំអានឃើញហើយឯងដាក់ចូលមាត់ណាបងបាទហូបអត់ហើយខ្ញុំហូបមើលពេលណាកាំងបងហូណាមើលពេលណាសើចរហូតអរគុណអាសាអូឆ្ងាញ់ញាក់សន្លប់តើងហ្មងនេះបាញ់តាមទុកបោះបាញ់មួយតាមទុកនៅនេះហើយហូបទៅទៅនេះផ្ញើជូនអ្នកដែលអូឃើញពេលយប់ម៉ោង11អីចឹងដូចខ្ញុំធ្លាប់អូឃើញវីដេអូគេហើយគេក៏ប្រាប់ថាកុំផ្ញើអញកុំអូកុំផ្ញើអញអូយអូយអូយឥឡូវខ្ញុំសុំឈូណាមួយទៀតជាមួយនឹងទឹកស៊ីអ៊ីវហាមមិនដែរអត់ឲ្យបងញ៉ាំដើមញ៉ាំមកបងឲ្យតែមានពងអីហិទាំងអស់ហ្នឹងអេអីស្អីអភិរិយទាំងអស់អីគេឲ្យតែមានពងអភិរិយទាំងអស់អញ្ចឹងហ៎បងអភិរក្សខ្ញុំមួយដែរអញ្ចឹងខ្ញុំមានពងដែរតាបងហៅឈ្មោះខ្ញុំមួយងារបងនេះបងមើលមើលឆ្ងាញ់អត់នេះគេហៅសរាយសរាយសរាយសមុទ្រហ៎អីគេហើយកាំបិទលាក់លាក់អីគេហើយលាក់អីគេនោះមនុស្សអាក្រក់ម្ល៉េះ
នៅយើងចង់មែនណាគឺភ្លេចខ្លួនមិនបានឆ្ងាញ់ណាបងអើយខ្ញុំនិយាយមែនណាបងសំឡាញ់អើយជ្រប់ជ្រប់បងអឺអឺហូបបានតែ2ដុំតើហើយចង់កាន់ណាណាពីណាគេហូបបងក៏ហូបមកកាក់ថាវិញទៅអានេះសេរ៉ាយរ៉ៃទេវិញសេរ៉ាយអូម៉ាកអឺនេះមែនអូយប៉ុណ្ណេះអូខេដាក់វា2 3មើលវាយ៉ាងម៉េចទៅវាអស់ប្រហែលលុយទៅខ្ញុំចូលចិត្តបន្លែនំទីបន្លែណាបងហូចេឈ្មោះអាឆៃមួយមិនសិនម៉ាញ់ខ្ញុំចាប់បានគាត់មានស្រីគេនេះដោះស្លាប់ហើយឥឡូវដោះស្លាប់ណាចាំខ្ញុំទិញស្លាប់មាន់ហើយមកពាក់ឲ្យធ្វើបាច់ចេវាមកអូនលេងវាហ្មងមែនតាមានស្រីឲ្យចេស្អីខ្ញុំបាត់យកសោះហ្មងទីនេះគេលះបងអស់ហើយព្រោះគេមានប្តីស្របច្បាប់ហីតាមប្រពៃណីជិននេះការរួចហើយអូននៅចាពូសំញ៉ាំដែរញ៉ាំហូបពេលណាគេដាក់រូបចូលស្រានឹងញ៉ាំណាចូលពីចម្ងាយចាអាជិននេះហើយឈ្មោះខ្ញុំមួយលីនសំពៅអូនពូសំញ៉ាំដែរយកតែញ៉ាំលើពុកហ្នឹងចូលពេញហ្នឹងណាតំណងដល់ហើយអូហូបងលេបទឹកមាត់អើយឈួលណាស់បងញ៉ាំណាគាត់មកដាក់អានេះឡើងឈួលឆេះម៉ាមីអស់ហើយណែខ្ញុំឡើងកូនចង់ញ៉ាំរបស់ឆ្ងាញ់កូនត្រូវផងធ្វើការហោលុយណាកូនណាបើអត់ផងហោលុយទេគ្មានបានរបស់ឆ្ងាញ់ទេកូនសម្រាញ់ហើយពេញក្រុមហ្មងហូបដាក់អូនហូចង់ឲ្យបើហូមកលេងគិរីរំប្តីនៅណាបងចេញនេះដូចគេនេះទៅក្រុមតែខ្ញុំនៅក្រុមឲ្យបើស្ងំនៅលេអូហូចេអាអាចគ្រាប់មែនអាមកការាមួយចាកាយលើចេញមកហើយតែឈ្មោះមកការាគឺខ្ញុំអភិរក្សជួយអត់អង្គរបស់ខ្ញុំទេប៉ុន្មានជ័យមកបងបងជិននេះស្អាតអស់កូនណាបងអត់ឲ្យលើបងទីនេះមិនបានអានណាបងជិននេះឲ្យប្តីបងមកឡាយដែរមកចិត្តបានមកឲ្យអូនមានប្តីមកពីណាពេលដែលគាត់ចាប់ជាតិមកគឺឲ្យគាត់ឡាយហីចាប់ជាតិយ៉ាងម៉េច
បងកោកមកផងហឺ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 អីហ្នឹងហើយថាគិតរួចពីប្រម៉ែកុងគៀមែននេះទឹកគឺជាប្រម៉ែកុងគៀមជាវត្ថុរនីអត់ជាប្រម៉ែកុងគៀមដែលជួយយើងមកមួយពីរបីអស់មួយចូលពីម៉ាំងមកវិញបាយអានទេផងចឹងមកបងជេខ្ញុំមួយបងអើយខ្ញុំក្លៀនណាបងអូហូអើយនឹងចែកជានេះចាសុំតូនណាអូនបងសុំញ៉ាំអូនមួយមក1 2 3សុំដឹងគុណប្រម៉ែធរីទាំងអស់គ្នាអូអញមើលឃើញសោះមកអញ្ចឹងគឺសាច់សាច់ហើយរលាក់រលាក់កំផអាចេនេះឲ្យខូចម៉ែចេនេះមានទៅចរិតបែបហ្នឹងឯអូនឆាប់ដាក់ចូលមាត់កូនអើយមើលមកមើលដេឌីកូនឯងបខំម៉ាមីចាយចេនេះឈ្មោះខ្ញុំមួយស្រីអត់ទៅស្អីគេនោះចេនីស្អាតបងពេលឡាយរត់ខ្ញុំដល់អានតែខ្ញុំអានថាខ្លាចអត់ទេខ្ញុំអានមើលឡាយបងរាល់ថ្ងៃទុកចិត្តវាបានហ្នឹងប្រាប់វាសុខចិត្តយកកណ្ដាស់ជូតណាទៅកំពុកជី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 កឲ្យចាប់អស់ស្រឡាញ់បងអ៊ូខ្លាំងណាស់អរគុណអូនណៃតែមកចំទៀលអូនខ្ញុំខ្លាចស្រាញ់បងធម្មតាក៏បានកពុបទេអាមានណាកពុបសំទូសាប់ញ៉ាំរ៉ាពីកាលនេះខ្ញុំដឹងថាយកគាត់កាសប្រាក់ក្រហមមកញ៉ាំក្រហមអឺបងយោយទៅចឹងធ្វើអីថ្ងៃនេះអាចានុនផឹកគ្រឿងអីយើងមិនផឹកឆានុនផឹកទេឆានុនតើយើងត្រូវតែផឹកដូចវាដែរកុំឲ្យវាឯកាផឹកកំដរពីនេះតើមែនអរគុណបងចែកកាមែនទេអីអត់ទេបងហើយបងចេនីចាស់ហើយគេការហើយតាអូនហើយបងចេនីហើយឈ្មោះខ្ញុំមួយស្រីនីនីនេះឡើងចាស់ចេនីណាអរគុណបូបូបូរ៉ាវិនចេនីតិចស្រវឹងអរគុណគេប្រជ្រក់ខ្ញុំនេះស្រវឹងឲ្យបងបានផឹកត្រាផងបងរបស់កលតេចាស់អត់រើសទេបងចាំខ្ញុំចេញសិនចាំយកបាញ់មកម៉ាក់អ៊ូហូញ៉ាំតំណងម្លេះស្ងាត់ណាបងអឺតលីងកំឃើញគាត់អញ្ចឹងថាគាត់ល្អអូយសរាយមកចកោមទៀតខ្ញុំរវល់តានខមមិននេះមកអស់រលីងមើលទៅបងប្អូនគាត់មិនមែនជាមនុស្សដែលញ៉ាំឲ្យគេឆ្អែតដែរណាគាត់ឆ្អែតតែគាត់ចែកាមែនអត់ទេកាហើយអូនគេកាហើយដល់ពីម្ដងមិញហ៎អូយសម្រាប់គួរអញខ្លាំងណាស់ហ្នឹងឆ្ងាញ់យកឲ្យព្រៀបពំបា
គេថាជេនីដូចដៃចង់សក់ទៅអឺដោយសារខ្ញុំអត់ស្រឡាញ់ចឹងទេដោយសារអីខ្ញុំចាស់ខ្លាំងណាស់អឺអីគេអូវាស្រឡាញ់ខ្លួនស្រឡាញ់មុខខ្ញុំកោហ្មងខ្ញុំអត់សំខាន់ខ្ញុំចាស់មិនចាស់ហើយណាទេខ្ញុំកោហ្មងឬកោហ្មងស្រឡាញ់អុយអត់ទេកោអីប៉ុន្តែអឺពេលខ្ញុំចេញក្រៅគឺខ្ញុំស្អាតគ្រប់បែបយ៉ាងខ្ញុំចេញក្រៅខ្ញុំស្អាតខ្ញុំនៅត្រង់ណាត្រង់ណាញ៉ាំតិចតិចមកបងឃើញត្រង់ណាឃើញត្រង់ណាថាជេនីស្អាតខ្ញុំមើលរាល់ថ្ងៃនៅតែមិនស្អាតចាជេនីហើយឈ្មោះខ្ញុំមួយសុំអត់ដែរបានសោះស្រេងអូយមើលហើយបានវិញស្រេងធីដាវតីឈ្មោះនោះវាអង្គឃើញហ្នឹងយ៉ាងអាមហ្មងបើហួរអាយុប៉ុន្មានហើយចៃជេនីមកមើលទៅនឹងក្មេងខ្ញុំអាយុ25បើហួរអាយុ40ចាំបាននេះចូលបោះហ៎ដាក់មើលតែមុខចាស់ណាចៃជេនីស្អាតជាងបើហួរទៀតចាអរគុណអូនចាអរគុណអូនអូនអូនអីគេមកឃើញត្រង់ណាគឺបាក់មកឯដាក់ញ៉ាំមែនញ៉ាំដែរបងចៃហើយឈ្មោះញោមមួយមកសម្រាប់ដែរបានញ៉ាំមុននេះ news ចៃគេនេះនីសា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 អ្នកឈ្មោះនីសាគឺសាវ៉ាណាអូននីសាសានីសានីសៃនីសានីសៃអញ្ចឹងមែនបងជេនីណាប្តីបងអត់មានហងមកយើងហងគឺស្អាតអក្រក់មែនហ្នឹងអក្រក់ហ្នឹងក្រៅស្អាតទេចឹងតែយើងស្អាតផុសផង់យើងកុំខ្ញុំខំតែភ័យបងយកប្តីអត់យកទេចៃហៅឈ្មោះញោមមួយទៅលើកាប់ទៅប៊ីបូនចែចាន់នេះអត់មានការប៉ុន្តែអត់អត់មានការទេប៉ុន្តែណាខ្ញុំក្បាក់នឹងទទួលយកខមមិនដែរឯងឈឺក្បាលមែនណាអរគុណដែលបានឲ្យអីគេហើយមកមើលមកបងប្អូនបាទនេះវាមិនចាមកនេះឆ្ងាញ់ហ៎អត់ទេគាត់បងប្អូនជីដូនមួយប្រសើដៃញ៉ាំបងប្រអូយអបអានទូទីបាទយើងធ្វើលក្ខណៈគ្នា1កែខ្ញុំលឹកធំជាងកែបងឯងកែជាប់នឹងភ្នែកហែកធ្លាក់អាយឈប់ផកហ
ព្រោះផឹកទឹកសុបទៅវាពិបាកណោះតើអ្នកទាំងអស់គ្នាមកចុចបេះដូងខ្ញុំម្នាក់មួយមើលបងមិនចុកខ្ញុំផងអត់ទេចិត្តអស់សាច់ខ្លាញ់មកអ៊ូតគេចិត្តអស់សាច់ហាអត់ថាអញចង់ទេឃើញកណ្ដាលហត់នេះខ្ញុំសលេអនាម័យ8 9ដងមើលសំញ៉ាំដល់នឹងទឹកត្រីរសជាតិប្រព្រឹត្តដើមមួយថ្ងៃនេះដល់ថ្ងៃនឹងទិញគេដែរចាំតែនេះចាហាយថ្ងៃកានឹងបងជេនីមែនទេការជេនីការជេនីជាមួយនឹងប្រុសជេនីអត់បានការទេគ្រាន់តែភ្ជាប់ពាក្យអត់បានជាប់ពាក្យអីបងជេនីគឺការស្របច្បាប់ណាបងណាមកចុចឡាច់ម្នាក់មួយមើលបងជេនីគឺគាត់ការស្របច្បាប់បងគាត់ការស្របច្បាប់ចេះផឹកអីតែយើងចេះផឹកអីតែហែងអាស្វាមកឥឡូវខ្ញុំធ្វើការដាក់មកតយទៀតណាបងប្អូនទាំងអស់គ្នា1 2 3ធ្វើដូចក្មេងតូចចឹងណាមកពួកយើងយកប៉ុន2អត់ប៉ុននឹងឯងស្រ័យអស់វិញ10ផងស្រ័យញ៉ាំតែឯងទៀតខ្ញុំអត់បានអីមកបន្តិចអត់ទីចឹងបើថាចុចកុលបោតទៀតអូអូយបងមើលណែបងឃើញទេបងអូយអូយដូចតពូកបៃហ៎ដូចអត់ឃើញអត់ឡកក្ហមឆ្អិនឆៅគួរឲ្យចាញ់កែបាក់មែនបងខ្ញុំជឿឡើងឈ្ងុយបងបានប្រកាសបងអូនការពឹកតាការបងជេនីធ្វើដូចការជេនីហើយនឹងមិនការជេនីអូគេចាគ្រូគ្រូអាយុផឹកស៊ូសូជូនៅនឹងខ្ញុំមានបានផឹកសូជូណាបងខ្ញុំផឹកទឹកស្ទ្រោប៊េរីនេះបងឯងមិនជឿមើលនេះស្ទ្រោប៊េរីបងឃើញស្ទ្រោប៊េរីអត់ខ្ញុំផឹកស្ទ្រោប៊េរីចាខ្ញុំផឹកស្ទ្រោប៊េរីឬស្ទ្រោប៊េរីគេមកនោះគេថាតែស្ទ្រោប៊េរីខ្ញុំផឹកស្ទ្រោប៊េរីតាបងខ្ញុំផឹកស្ទ្រោប៊េរីតាហេតុអីមួយថ្ងៃមួយថ្ងៃបងចាំមើលតែប្អូនឡាយអញ្ចឹងខ្ញុំមិនដឹងទេបងត្រូវស្នែងខ្ញុំមិនដឹងអូគូរ៉ាបាសកាទូហាស្មូបែបនេះបែមលីសរាយជាប់ផែសហើយញ៉ាំមាត់ឬញ៉ាំភ្នែកយកភ្នែកមកញ៉ាំប្រឡាក់ពេញពុកបាត់ហើយខ្ញុំជឿជាក់ខឹងនឹងអ្នកយកទៅឲ្យញ៉ាំទៀតអ្នកណាមកថ្ងៃណាប៉ុនវាទៅខ្លួនឯងតាណាកូនណាកូនហើយខ្ញុំឲ្យទេបានឲ្យគាត់ទៅញ៉ាំនឹងណាចូលជាម្ដាយគេអត់ចេះនេះសោះម៉ាមីគុតតឡៃបងអាហូមកអាក្រក់អញមិនស្អាតដូចថ្ងៃបាត់ពោផងពីពោផងចាជិះនេះហាឈ្មោះជាមួយអូនបើមែនអីគេមកចុចឡើងចុចបេះដូងឲ្យម្នាក់មួយមកបងសំឡាញ់មកខ្ញុំឲ្យបេះដូងយើងថ្ងៃតែយើងកែអស់បេះដូងខ្ញុំជេនីធ្វើខ្ជូតមួយបងហើយធ្វើមិនក៏ចេញនិយាយចាស់ដែរធ្វើមិនក៏ចេញណាយបងហូចាជេនីអូយទៅបង7 8ហ្នឹងដេកអូយយើងឯងធំត្រូវណោះប្រយ័ត្នដរប្រុសមែនហាបាត់ស្វានឹង good night good អីសម៉ោង8ពីណាមិនដឹងថ្ងៃធំត្រូវណាថ្ងៃក្រុមស្ពានថ្ងៃក្រុមស្ពានញ៉ាំកើតតិបៃតិជើងអូស៊ីអាកាសោះបងមកចាក់មកមិនក៏មិនចាក់លើជាមួយខ្ញុំចាំណាអញផឹកអស់ហើយតាចាក់ថ្មីសោះមកគេធ្វើមើលអញចេះបោកតាអញអញ្ចឹងណា
ការចែការចែធាត់នោះមិនអូយឆ្លាក់និយាយនេះងាប់ឡើយការកែធាត់នោះហើយប៊ូលីគេមែនហ៎ហើយប៊ូលីគេហ៎ឯងហើយតែមើលអញជីកទៅស្រុកគេអញប្រាប់គេថាឯងប៊ូលីគេអត់ទៅបងសរាយមុខអាក្រក់ហេហើយស៊ីមិនទាន់អស់ផងអត់បានឹកសោមកថងទៀតនឹងຕົកស៊ីញ៉ែម៉ែឯងទេក្រោយខ្ញុំធ្វើការដាក់ចូលមាត់ណា1 2 3នោះញ៉ាំមនុស្សលូតកពស់នោះអាកွာកហបសំបានញ៉ាំមកមួយណាហឺយើមកលួចទៀតបតាក់ពេញភ្នែកយកចែកចែកមួយផងប៉ាច់ញ៉ាំចែកចែកញ៉ាំផងក្រោយស្ពានហៃអស់ស្ពានយ៉ាងម៉េចមកមើលតអត់តន់បោហូនេះមុខអាក្រក់ម្លេះណែមិនធ្វើគាត់ថ្ងៃមើលឃើញតែមុខអាក្រក់អញ្ចឹងមុខអីឡើងដូចតារាហូលីវូដនេះហូលីវូដធំណាគេដូចទៅហាតតដាច់ទេអីទៅដាច់ប្រាក់គេមិនដាច់ជាហាយចែជេនីអ៊ូហូចាខ្ញុំនៅកំពង់ធំប៉ូលីសអត់បានមែនស្អីគេចេះហ៎ប៉ូលីសអត់បានមែនថ្ងៃនៅកំពង់ធំហើយប៉ូលីសអត់បានទេព្រោះអីគេនៅចិត្តនឹងដែរថ្ងៃប្រយ័ត្នគេតដល់ទៅផ្ទះថ្ងៃណាក្រហមស្អាតអរគុណសុកសូអូនឿយដល់ថ្ងៃតវ៉ាស់ភ្នែកឯអូនខ្ញុំផឹកពីអ្នកប្តីខ្ញុំដែរនឹងអូចេញមកអ្នកបបាក់បងពួកខ្ញុំមែនអ្នកផឹកស៊ីបងអត់ទេបងពួកខ្ញុំអត់បានផឹកអានេះបុកដៃកញ្ចក់កញ្ចក់ខ្ញុំអើយចេះនេះខ្ញុំកាន់អីលេងជាប់ឯកញ្ចក់កូនកំមុំមើលឲ្យណាអូស្អាតញាក់ស្លាប់អស់តែ25រៀលចូលមើលចូលចិត្តមើលបងបងអរគុណមកហូបទំនងណាបងចង់ញ៉ាំដែរបានអត់ញ៉ាំបងអស់ហើយអឺចែកជ័យនេះហៅឈ្មោះខ្ញុំមួយវិញស្រីរិទ្ធយុនអវុនស្រីរិទ្ធស្រីនិតអានប៉ុណ្ណឹងក៏ឲ្យខុសដែរនេះលើកមកបើម៉ាមីញ៉ាំឆាច់អស់នេះនេះសារាយជាប់ពេញសក់លំខ្លាញ់កូនឯងទៅមើលកញ្ចក់ទៅមើលមេរើអត់ឃើញស្អីគេខ្លះនៅក្នុងមុខក្រែងអត់ឃើញស្អីគេខ្លះជ័យនេះប្តីហើយបានប្តីហើយនៅឯបងបានឯងបងគេក្រេបកូនក្រមុំលេបលាត់ពីតិចពីតិចអត់មានទេជ័យនេះទៅចែកជ័យនេះស្អាតបងជើងបងហូអរគុណទីសាណាណាស៊ីបងហូមកដូចគូរ៉េបងចេនីហើយឈ្មោះខ្ញុំមួយម៉ាម៉ាលុយអី Hello Daddy ចា Hello ហើយអូទៅពាក់ទៅពាក់ភីងភីងមកអូនបងហូស្អាតណាស់ចូលចូលនេះចាយចេនីស្អាតណាស់មកបងហូស្អាតអរគុណបងមានលេអត់មានអូនមានស្អីក៏មានដែរថ្ងៃហ្នឹងក្រោយភ្នែកខ្ញុំច្បាស់ដូចថ្ងៃភ្នែកគេច្បាស់ដូចថ្ងៃមិនងាយមើលឃើញអាក្រក់តែគាត់បែងថាភ្នែកគាត់ខូចមើលខ្ញុំស្អាតហ្នឹងតែគាត់ថាភ្នែកគាត់ច្បាស់ណែកាយខូចហើយដល់ម៉ោងទៅបណ្ឌិតសុខភាពខ្មាញ់ហ្នឹងអឺនោះសមមកកចាប់ទៀតមែនខនសិនដែរគូបាសិនគេសារាយហើយចង់ញ៉ាំមែនបើចង់ញ៉ាំយកញ៉ាំមើលកូនមានទឹកតែរសជាប្រពន្ធចង់អត់បងមានបងហូសវងហើយថ្ងៃមុនថាតែជេនីកាមែនមើលចុះមើលឡើងមិនមែនជេនីសោះបងជេនីប៉ិនជេនីបងមើលមិនអាចដូចជេនីនេះខ្ញុំអត់យល់សោះកុំជឿបងហ៊ូបងហ៊ូគាត់ដើរបំ
បំផុសស្អីគេកៅគេបំពល់បំប៉ោងជេនីណាប្តីអត់មានប្តីទេបងថ្ងៃមុនជេនីមានប្តីសອບចាប់បងប្តីជេនីស្អាតណាស់គាត់ដែលរត់ឡានគាត់ដែលរត់តាក់ស៊ីណាបងណាគាត់ដែលរត់តាក់ស៊ីជុំគាត់គេថាអានឹងស្អីអត់និយាយទេប៉ុន្តែដល់ក៏រកគេទៅមិនតាដល់រកតាគេថាត្រូវគ្រាប់ហ្នឹងតែដល់រកគេទៅចាក់ទៅញ៉ៃញ៉ោញ៉ៃញ៉ោញ៉ៃដល់គេទៅឲ្យគេទៅជលតែមុខសិរីអាចារ្យនុនមិនតាគ្រាន់ថាគេមានគេរៀងក្រាស់ជាអាចារ្យនុនគេគេចេញមក business man ហ្មងបើអាចារ្យនុនវិញស្វាតោងតាដើមជពូខ្ញុំទេវាលូតហក់លូតហក់តាដើមជពូខ្ញុំទេគេខាងនោះគេចេញមកតែធ្វើការរស់ស៊ីហ្មងណាអឺគេគេថាគេទៅលូកអើអ្នកលូកអើថាអូធំមិនអញស្អាតដល់អូវែកគេសរសើរអនាគតប្តីគេដល់ដល់ថ្ងៃណាទេខ្សែគុកបាន100ឆ្នាំដំណការ10ឆ្នាំហើយចាចាខ្សែគុកគ្នា10ឆ្នាំហើយអត់ដូចទេបងជេនីសវឹងហើយមើលតើអត់ធន់សវឹងឯអូនមើលតើបុកជេនីញឹមអត់បាត់ចឹងគឺដឹងហើយអូនប៉ុនក៏ហក់ណាបងហុកទេមើលភ្នែកខ្ញុំទឹកយកបានក៏ហក់កន្លែងណាទេខ្ញុំនិយាយការពិតខ្ញុំណាកាន់សិល50ហើយគឺខ្ញុំនិយាយសច្ចធម៌លេងចង់ចែហើយចឹងចាឈប់ឲ្យញ៉ាំហីឈប់ទៅថ្ងៃអសារវាអស់អាសាបានអញ្ចឹងអត់មករកខ្ញុំសោះណ Why you don't come to see my me មកក៏